ដល់ពេលនេះខ្ញុំថាកុំទុកចិត្តគេពេក បាទកុំទុកចិត្តពេកពេក ចា មើលមនុស្សសម័យឥឡូវយើងពិបាកទុកចិត្តណាស់ណោះយើងគិតថាល្អស្រាប់តែមកមានមិនល្អណាមានបំណងទៅយកម៉ូតូរបស់កូនមីងទៅ ខ្ញុំតោកូនខ្ញុំថាកូនកុំទុកចិត្តគេពេកព្រោះ ចឹងបានថារាប់អានមនុស្សត្រូវតែមើលឲ្យច្បាស់បាទដូចប្អូនស្រីនេះអញ្ចឹងខ្លាចជាជនរងគ្រោះក្នុងមួយប្រព្រឹត្តភ្នែកខណៈដែលគាត់បាទធ្វើការនៅហាងមួយកន្លែងបាទហើយទៅអ្នកដែលគាត់រាប់អានគ្នាស្គាល់គ្នាមួយអាទិត្យហ្នឹងត្រូវជាភ្ញៀវរបស់គាត់បាទស្រាប់តែថ្ងៃហ្នឹងបានណាត់គ្នាបាទមកដើរលេងនៅកោះពេជ្រហើយចូលញ៉ាំអីនៅហាងផឹកស៊ីមួយកន្លែងហ្នឹងស្រាប់តែមកស្ទុះក្រោយមកខណៈដែល អឺប្អូនស្រីនេះគាត់ចូលទៅក្នុងបន្ទប់ទឹកបាទមួយផ្លែតហ្នឹងហើយស្រាប់តែអ្នកដែលស្គាល់គាត់រាប់អានមួយគាត់ត្រូវជាបងស្រីគាត់ហ្នឹងរាប់អានក្នុងន័យរាប់អានបងប្អូនអញ្ចឹងណាស្រាប់តែចេញមកវិញក៏យកម៉ូតូរបស់គាត់ហ្នឹងបាទជិះទៅបាត់សមោតែម្ដងឥឡូវយើងចង់ដឹងព័ត៌មានលម្អិតយ៉ាងណាមកជួបជាមួយគាត់ដូចតទៅរឿងហេតុយ៉ាងម៉េចដែរមិនបានយើងទៅទុកចិត្តគេឲ្យស្គាល់គ្នាមកតិតសោះ ដំបងហ្នឹងគាត់ជាភ្ញៀវខ្ញុំបងគាត់ភ្ញៀវខ្ញុំនៅហាងកោះនៃសុបខ្យងបង បាទ ដល់ពេលញ៉ាំអីហើយអស្អែកព្រលឹមឡើងគាត់អក៏នាំខ្ញុំដើរលេងនាំអីចឹងទៅដល់ពេលមួយរយៈដូចជា3 4 5ថ្ងៃហ្នឹងគាត់ហៅខ្ញុំទៅអ្នកលឿងបងទៅញ៉ាំអីនៅនឹងដែរចឹងណាបង អូ ហើយពេលញ៉ាំអីហើយគាត់ក៏ហៅមកពេញវិញគាត់ថាណៃចង់ទៅញ៉ាំអីទៅដើរលេងណាគាត់ជូនទៅចឹងណាពេលជូនទៅគាត់នាំមកញ៉ាំហាងនៅនេះបងពេលផឹកស៊ីចឹងទៅខ្ញុំក៏ចូលទប់ទឹកចូលពី3ដងទៅគាត់ប្រាប់អអ្នករត់តុកគាត់សុំដូរកន្លែងថានៅខាងក្រៅព្រោះខាងក្រៅគាត់មានគ្នាគាត់មករៀងច្រើនដែរដល់ពេលខ្ញុំចូលទប់ទឹកពី3ដងទៀតមកវិញអត់ឃើញគាត់ចឹងដល់ពេលបងរត់តុកគាត់ប្រាប់ថាគាត់មកវិញលើគាត់ទៅនៅ20ដល់ពេល ខ្ញុំចាំរៀងយូររៀងយូរទៅខ្ញុំឆេកទូរស័ព្ទគាត់ទេទៅទេអត់ទេចូលហើយទេចូលតែអត់លើកដល់ពេលខ្ញុំទេតែម្ដងទេទេហើយចុចបិទបង អូចុចបិទហ៎ ចា ហើយចុះមិនបានសោគេមានសោជិះទៅ ព្រោះតែស្អែកកាបូបហើយនឹងទូរស័ព្ទខ្ញុំរបស់របរខ្ញុំនៅនៅនៅលើនៅលើសាឡុងទាំងអស់ សាឡុងទាំងអស់ ចា អញ្ចឹងងាយស្រួលនៅក្នុងការដែលម្នាក់ស្រីហ្នឹងគឺយកទៅហ្មង អាហ្នឹងខ្ញុំទុកនៅលើហ្នឹងខ្ញុំថាជឿជាក់ថាគាត់រាប់អានដូចគ្នាបងប្អូនគាត់ខ្ញុំខំទុកចិត្តគាត់ដល់ពេលចង់ក្រោយគាត់ធ្វើចឹងដែរ អត់ឯងចំណេញអីខ្លះពេលដែលគាត់ជាមួយយើងគាត់ធ្លាប់ឲ្យលុយធីបធ្លាប់អីអីយើង គាត់ធ្លាប់ឲ្យដែរបងឲ្យ10000អីចឹងទៅ ហើយទៅជឿជាមួយយើងហ្នឹងប្រហែលដងប្រហែលសាអាសាចូលញ៉ាំអីកន្លែងយើងហ្នឹង ដូចជាពីរបីដងឯង ពីរបីដងទេ ចា ហើយមើលទៅអាចទុកចិត្តលក្ខណៈរាប់អានហ្នឹងយ៉ាងម៉េចអត់ឯងរាប់អានជាបងប្អូនទេ មកអានដូចជាបងស្រីខ្ញុំចង់ បងស្រី មកមើល ចឹង គាត់ទៅរៀងចិត្តល្អដល់ពេលចង់ក្រោយខ្ញុំមិនដឹងដល់សាក់បានគាត់ធ្វើអញ្ចឹងដាក់ខ្ញុំ ចង់ក្រោយគាត់ធ្វើអញ្ចឹងដាក់យើងវិញ ចាបងចា ហើយដល់ពេលអញ្ចឹងអនឯងភ្លាមភ្លាមទៅយ៉ាងម៉េចឯងព្យាយាមតាក់ទងទៅគាត់អត់បានទេ ខ្ញុំខ្ចីទូរស័ព្ទបងគាត់ទេទៅប៉ុន្តែទេទៅអត់ទេទៅចូលឲ្យគាត់អត់លើកបង អត់លើកហ៎ ចាហើយគាត់អត់តន់ថ្លៃបងអីគេបងកៃបាត់គេបងអស់35ម៉ឺនជាង បាទហើយដល់ពេលអញ្ចឹងមិនទេចឹង ឥឡូវខ្ញុំពងសុំបងកសែតសុំអីសុំជួយពូប៉ូលីសសុំជួយរកម៉ូតូខ្ញុំផងបងព្រោះខ្ញុំអត់ម៉ូតូនឹងអត់បានទេបងព្រោះខ្ញុំ ម៉ូតូនោះអនឯងបងមលួសគេក៏មិន ខ្ញុំបងលួគេបងបានចិត្តមួយឆ្នាំជាងហើយបង បងចិត្តមួយឆ្នាំជាងហើយ ចា អត់ទាន់ដាច់ដែរ នៅបងអត់ទាន់ដាច់ទេបង អញ្ចឹងណោះហើយដល់ពេលយើងខំទុកចិត្តគេស្រាប់តែគេបោកបញ្ឆោតយើងយកម៉ូតូទៅបាត់អញ្ចឹង ខ្ញុំរៀងសោកស្ដាយដែរបងព្រោះខ្ញុំអត់ម៉ូតូហ្នឹងទៅខ្ញុំធ្វើការអាកាសហើយខ្ញុំត្រូវចិញ្ចឹមម៉ាក់ប៉ាខ្ញុំទៀតបង ទៅចិញ្ចឹមម៉ាក់ប៉ាទៀតឥឡូវម៉ាក់ប៉ាឲ្យបងប្អូនឯងដឹងទេ គាត់ខាងក្រោយបង អូគាត់នៅខាងក្រោយហ៎អូដល់អញ្ចឹងមានអារម្មណ៍សោកស្ដាយថ្ងៃក្រោយរាប់មនុស្សអីឯងត្រូវមើលឲ្យត្រូវមិនជាមួយគាត់ដែរ នេះម៉ាក់ នៅខាងនេះបង អើយ បងกับប្អូន បងបង បងណោះ បាទ អូហើយអឺដឹងមុនហ្នឹងយ៉ាងម៉េចដែរមីងដឹងយ៉ាងមុនដំណឹងមុនហ្នឹងយ៉ាងម៉េចដែរ ពេលដែលវាតែមកកូនខ្ញុំហ្នឹងវាសុំកូនខ្ញុំហ្នឹងដេកផ្ទះវាមកយប់ខ្ញុំថាកូនអើយមិនបាច់ដេកទេព្រោះអីយើងអត់ស្គាល់គេទុកចិត្តគេពេកខ្ញុំថាឲ្យវាមកផ្ទះវិញមក បាទ ហើយដល់ពេលនេះខ្ញុំថាកុំទុកចិត្តគេពេក បាទកុំទុកចិត្តពេកពេក ចា មើលមនុស្សសម័យឥឡូវយើងពិបាកទុកចិត្តណាស់ណោះយើងគិតថាល្អស្រាប់តែមកមានមិនល្អណាមានបំណងទៅយកម៉ូតូរបស់កូនមីងទៅ ខ្ញុំតោកូនខ្ញុំថាកូនកុំទុកចិត្តគេពេកព្រោះអីមនុស្សយើងឥឡូវវាមិនសូវស្គាល់មុខស្គាល់មនុស្សទេកុំនេះពេកប្រហែសពេកខ្ញុំតែឲ្យវាមកផ្ទះវាអត់ព្រមមកវាថាមកម្នាក់នឹងសុំឲ្យដេកនៅក្នុងសិនខ្ញុំថាបើដេកត្រូវយកម៉ូតូមកផ្ទះវិញបើចង់ទៅដេកដេកទៅហើយដល់ពេលនេះមកសន្ទុះខ្ញុំពងតែដេកចឹងទៅ ឃើញបងប្អូនប្រុសប្រុសហ្នឹងមកកណោមកជុំផ្ទះខ្ញុំឆ្ងល់ថាមករឿងអីខ្ញុំសួរវាថាឲ្យមកថៃថាម៉ែគេយកម៉ូតូបាត់ហើយថាហើយចុះឲ្យទុកចិត្តគេម៉េះបើអត់ស្គាល់គេផងហ្នឹង បាទ ហើយខ្ញុំប្រាប់ទៅវាឆែកឆែក CGS ហ្នឹងមើលទៅកូនឡើយវានៅម្ដុំណាអីយើងអាចតាក់ទងគេបាន ការគាត់តាក់ ឲ្យទៅរក តាក់តងពីដំបូងរាប់អានគ្នាហ្នឹងតើមីងធ្លាប់បានប្រាប់ថាត្រូវមើលមនុស្សត្រូវអីប្រយ័ត្នប្រយែងធ្លាប់ប្រាប់ ប្រាប់ធ្លាប់ប្រាប់ដែរវាអត់ស្ដាប់ខ្ញុំទេ អត់ស្ដាប់ទេណោះ ចា ដល់ពេលឥឡូវជួបបញ្ហាអញ្ចឹងគាត់ ហ្នឹង មានការសោកស្ដាយមីងសោកស្ដាយខ្លាំងណាស់មីង សោកស្ដាយបើម៉ូតូបងមលួប5ឆ្នាំនោះបណ្ដាច់ អូឥឡូវទៅបងបានមួយឆ្នាំជាងហើយ ចា អញ្ចឹងឥឡូវមានតែដាក់ពាក្យបណ្ដឹងណាហើយមីងអ្នកនៅធ្វើការអីនៅខាងណាដែរ ខ្ញុំធ្វើការនៅខណ្ឌមានជ័យផ្លូវ60ម៉ែត្រ មែនទាំងអស់គ្នាឥឡូវនេះសមត្ថកិច្ចបានមកដល់នឹងទីតាំងកន្លែងកាត់ហេតុកំពុងតែធ្វើការសួរនាំទៅលើភាគីខាងជនរងគ្រោះដែលត្រូវបានអ្នកស្គាល់រាប់អានគ្នាជាបងស្រីនឹងយកម៉ូតូគាត់ទៅបាត់ទៅហើយបាទខណៈដែលគាត់ស្គាល់គ្នាទើបតែបានមួយសប្តាហ៍ហើយខំទុកចិត្តគេដែលគេហ្នឹងពីដំបូងគឺជាភ្ញៀវរបស់គាត់ដែលគាត់លក់ហាងស៊ុបធ្វើការនៅកន្លែងហាងស៊ុបមួយកន្លែងអញ្ចឹងណាបាទហើយចូលបាន2 3ដងចូលម្ដងអញ្ចឹងឲ្យលុយធីប10000 20000អីចឹងណាបាទស្រាប់តែក្រោយមកស្គាល់បានមួយអាទិត្យហ្នឹងស្រីមួយទៀតណាបាទដែលរាប់អានជាបងស្រីរបស់គាត់នេះបានតាក់តងទៅគាត់អាណាត់គ្នាមកចង់ញ៉ាំអីនៅក្រៅអញ្ចឹងទៅក៏ម្នាក់ស្រីហ្នឹងណែនាំនឹងណាត់មកជួបនឹងហាងផឹកស៊ីមួយកន្លែងនៅក្នុងបរិវេណកោះពេជ្រហ្នឹងតែម្ដងបាទស្រាប់តែខណៈដែលកំពុងតែញ៉ាំអីនៅខាងក្នុងនោះរួចមកក្រោយមកប្អូនស្រីនេះគាត់ចូលទៅបន្ទប់ទឹកជាច្រើនដងហើយដល់ពេលចូលបន្ទប់ទឹកច្រើនដងអញ្ចឹងទៅចេញមកវិញស្រាប់តែខាងភាគីខាងម្នាក់ស្រីមួយទៀតដែលបន្លំយកម៉ូតូទៅហ្នឹងគាត់ថានៅផឹកស៊ីខាងក្នុងហ្នឹងលក្ខណៈដែលថាឆ្អៀតពេកចឹងណាបាទក៏ប្រាប់ខាងប្អូនស្រីនេះជនរងគ្រោះហ្នឹងថាមកញ៉ាំអីនៅក្រៅវិញមានថាទៅលើកអវ៉ៃអវ៉ាន់អីមកដាក់ក្រៅវិញនៅលើតុក្រៅវិញព្រោះមានមិត្តភ័ក្តិអីផ្សេងផ្សេងប្រុសអីផ្សេងផ្សេងមកច្រើនអ្នកទៀតបាទស្រាប់តែមានមិត្តភ័ក្តិច្រើនទៀតចឹងទៅមកស្ទុះក្រោយមកពេលខណៈដែលប្អូនស្រីជួបទប់ទឹកទៅស្រាប់តែចេញមកវិញបាទបាត់ម៉ូតូតែម្ដងហើយគាត់កំពុងតែពេលនោះភ្លាមភ្លាមគឺបានព្យាយាមតាក់ទងសួរភាគីសន្តិសុខហ្នឹងក៏បានសួរនាំទៅខាងម្នាក់ស្រីដែលយកម៉ូតូទៅហ្នឹងពេលនោះម្នាក់ស្រីហ្នឹងផ្ដាំទៅសន្តិសុខថាចេញទៅក្រៅមួយផ្លែតបាទស្រាប់តែយកម៉ូតូហ្នឹងទៅបាត់សមោដល់ឥឡូវតែម្ដងតែឥឡូវម៉ូតូហ្នឹងមាន GPS ហើយភាគីខាងជនរងគ្រោះបានឆែកមើលឥឡូវដូចឃើញនៅម្ដុំស្ទឹងបញ្ជ័យតែឥឡូវនេះកំពុងតែផ្ដល់ព័ត៌មានដើម្បីទៅជូនសមត្ថកិច្ចដើម្បីងាយស្រួលក្នុងការស្រាវជ្រាវស្វែងរកម៉ូតូក៏ដូចជាស្វែងរកនៅជនសង្ស័យខាងលើដែលធ្វើការបន្លំម៉ូតូហើយបាត់ទំនុកចិត្តបាទមិនទាំងអស់គ្នាអរគុណមែនតើប្រិយមិត្តទាំងអស់គ្នាដោយសារតែឥឡូវនេះសមត្ថកិច្ចបានមកដល់នៅទីតាំងកន្លែងការហេតុហើយកំពុងតែធ្វើការនាំខ្លួនបាទជនរងគ្រោះយកទៅសួរនាំនៅប៉ុស្តិ៍ហើយប្រិយមិត្តទាំងអស់គ្នាឥឡូវមានទុកកន្ទួលនាទីនេះឲ្យទៅសមត្ថកិច្ចឯងបាទអរគុណមែនតើប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានមានចំណុចលើលូខុសខាតត្រប្រការណាមួយមិនសមនោះក៏សូមខន្តីអភ័យទោសដល់រូបខ្ញុំនិងក្រុមការងារផងសូមអរគុណមកកាន់គ្រប់លា